របស់ពិតគំនិតប្រសើរពិតជាឧត្តមវិជ្ជារួមសំពិតជាថ្លៃថ្លាខិតខំរៀនសូត្រពិតមានបញ្ញាមេត្តាបិតាជាអ្នកមានគុណប្រយ័ត្នបើឥតគំនិតងងឹតលុះមរណាបើឥតសិក្សាល្ងង់លុះខ្សៃ សិលទានឆ្លងស្ពានព្រះធរបានកើតជាមនុស្សកំភ្លេចសិលទានព្រះធរជាស្ពានឆ្លងបានយប់ថ្ងៃបើលោភៈក្រាស់ខ្វះខាតលោកស័យទោសៈជាប់ដៃក្តៅលុះមរណាបើខ្វះសទ្ធាកំព្រាបុណ្យជាបើខ្វះវីរិយៈកំព្រាកិច្ចការ បើខ្វះខន្តីកំព្រាមេត្តាបើខ្វះបញ្ញាកំព្រាមគ្គផលសុជីវធម៌តែងលំអមនុស្សគ្រប់ជួនស្រីប្រុសតែងកាន់រក្សាទោះមានឬក្រធំតូចយ៉ាងណា បានកាន់រក្សាថ្លៃថ្លាឧត្តមអំពើឆ្កមឆ្កងគន្លងមិនល្អសុជីវធម៌ជាអ្នករៀបចំដកចោលអំពើណាដែលពុំសមរើសស្រង់សន្សំទុកអំពើល្អចេះខ្មាស់ខ្លួនឯងក្រែងអ្នកដទៃ ចេះលោកចេះលីវិន័យឬធម៌រស់សមជាមនុស្សខ្ពង់ខ្ពស់បវរបើមនុស្សអត់ធម៌ស្មើនឹងតិរច្ឆាន